So today bong pon teng ak niថ្ងៃនេះខ្ញុំនាំបងប្អូនមកមើលរូបសំណាក់រៃបាទរៃហ្នឹងគឺតាមពិតទៅវាបានងាប់អស់ហើយវាសក់ជាសំណក់ជីវិតថ្មីទៅហើយបាទហើយនេះគឺជារូបសំណក់នៃសាកសពរៃដែលវាបន្សល់ទុកបាទអញ្ចឹងស្អាតមែនទែនបងប្អូនតាមពិតទៅវាជាធម្មជាតិរបស់សត្វរៃបាទប៉ុន្តែវាស្អាតតែមែនទែនបាទយើងមើលទៅគឺវាល្អមែនទែនលក្ខណៈធម្មជាតិហ្មងប៉ុន្តែអីដែលពិសេសហ្នឹងគឺវាជាក្រុមបាទហ្នឹងហើយគឺវានៅជាក្រុមអញ្ចឹងហើយបងប្អូនរាប់ទៅអានេះចូល7រៃហើយទាំងកូនពៅមួយទៀតនេះបាទហ្នឹងបាទ Hello guys, this is a body of fly after reborn, so it remains up here. This is the natural light. It is very beautiful, so I just capture for you and share with you. Bye.